កណាយើងបានធ្វើការសន្ទនាជាប់តាក់ទងនឹងប្រវត្តិរឿងរ៉ាវរបស់ព្រះមីឡៃទេវថែដែលព្រះអង្គនិមន្តចុះទៅកាន់អបាយភូមិទាំងទៅជួបស្ដេចយមរាជហើយសាកសួរបញ្ហាយ៉ាងណាយ៉ាងណាក៏បានស្ដាប់ឥឡូវនេះយើងនឹងសិក្សាពីកំណើតនៅក្នុងអបាយភូមិនិងនៅក្នុងនោះមានមហានរក8រណ្ដៅហើយយើងធ្លាប់លើហើយមហានរក8រណ្ដៅរហូតដល់អ្នកខ្លះខឹងគ្នាមែនទែនជាប្រដាសាអាចចោះនរក8រណ្ដៅអញ្ចឹងដែរណាគ្រូចន្ទហូណាបាទមានអញ្ចឹងអីក៏មិនដឹងថានរកនឹងយ៉ាងម៉េចទេណាអញ្ចឹងគឺមហានរក8រណ្ដៅហ្នឹងមានសัญជីវនរក1កាលសតនរក1សង្ឃាដនរក1រុរុវនរក1មហារុរុវនរក1តាបណនរក1មហាតាបណមហាតាបនរក1អវិជ័យនរក1បាទនរកហ្នឹងមាន8រណ្ដៅប្រសិនបើយើងទៅទស្សនាអង្គរវត្តប្រាសាទអង្គរតូចយើងនឹងទៅតាមជួរថែវខាងត្បូងយើងឃើញមានរៀបរាប់ពីឋានសួគ៌រៀបរាប់ពីមនុស្សហើយខាងក្រោមហ្នឹងគឺថារៀបរាប់ពីនរកហើយអសរបុរាណនៅក្នុងសាលាចារឹកហ្នឹងបានដាក់ឈ្មោះនរកទាំង8រណ្ដៅហ្នឹងលោកគ្រូចន្ទហួរបាទនៅសាលាចារឹកនៅនឹងប្រាសាទអង្គរតូចបាទទៅឃើញតែតាំងពីសញ្ញជីវៈនរកជាដើមខ្ញុំធ្លាប់អានឃើញអសរនៅនឹងហ្នឹងអសរមានតាមលំដាប់ទៅរហូតបាទអញ្ចឹងក្នុងរណ្ដៅនរកទាំង8ហ្នឹងនឹងដែលហៅថាមហានរកទាំង8ហ្នឹងគឺថាមានជ្រុងមុំ4ហើយក៏មានទ្វារ4ទិសហើយរណ្ដៅនីមួយនីមួយហ្នឹងមានតតឹងនិងបណ្ដោយហ្នឹង100យោជន៍ជម្រៅនោះ100យោជន៍ហើយក៏មាននៅកំពែងដែកឡោមព័ទ្ធដោយជុំវិញដែលមានកម្រាស់រហូតដល់ទៅ9យោជន៍ក៏នៅកំពែងណាហើយក៏មានផែនដីដែកផែនដីហ្នឹងមិនមែនដូចផែនដីយើងផែនដីដែកដែលមានកម្រាស់9យោជន៍មានភ្លើងឆេះជានិចទាំង4ទិសអានឹងចឹងរណ្ដៅនរកទាំង8ហ្នឹងបាទអញ្ចឹងយើងសិក្សាមើលតើនៅក្នុងរណ្ដៅនរកហ្នឹងណាបាទសញ្ញជីវៈនរករាប់ឆ្នាំមនុស្សយើងបាន9លានឆ្នាំណា9លានឆ្នាំជាអាយុរបស់ទេវតាក្នុងជាន់ចាតុមហារាជរាជជនចាតុមហារាជការនឹងជាមួយថ្ងៃមួយយប់ក្នុងសញ្ជីវនរកណាដល់ម្លឹងណាទេសត្វនៅក្នុងសញ្ជីវនរកនោះមានអាយុប្រមាណជា500ឆ្នាំរាប់ឆ្នាំក្នុងសញ្ជីវនរកនោះប្រមាណឆ្នាំក្នុងមនុស្សប្រមាណជា27កោឆ្នាំស្មើ1ខែបាទ27កោឆ្នាំយើងគ្រូចន្ទហួរណាស្មើមួយខែក្នុងសញ្ជីវនរក
អូសំបើមកបងប្អូនពុទ្ធបរិស័ទស្ដាប់ទៅសំបើមកណា27កោតឆ្នាំស្មើមួយខែក្នុងសញ្ជីវនរោ324កោតឆ្នាំស្មើមួយឆ្នាំមិនតិចទេណា324កោតឆ្នាំស្មើមួយឆ្នាំក្នុងនរោ162000ឆ្នាំស្មើនឹង500ឆ្នាំក្នុងសញ្ជីវនរោប៉ុណ្ណឹងទៅស័ព្ទនឹងឯងរួចផុតបាបកម្មនៅក្នុងសញ្ជីវនរោបានអស់500ឆ្នាំក្នុងសញ្ជីវនរោអញ្ចឹង500ឆ្នាំស្មើនឹងឆ្នាំមនុស្សយើង162000កោតឆ្នាំអូសំបើមកទៀតគូឲ្យញញើតមែនតើដែលយើងមានឱកាសមកធ្វើបុណ្យកើតមនុស្សហើយចំណាមកកើតមនុស្សហើយទៅធ្វើអំពើបាបហើយដល់ពេលទៅធ្វើអំពើបាបទៅធ្លាក់ក្នុងនរោនឹងលែង500ឆ្នាំនរោអីតិចទេលោកលោកគ្រូសំដែងកន្លែងហ្នឹងមិនចង់ឲ្យចូលរួមជាសំណួរតិចដើម្បីលោកគ្រូបញ្ជាក់កន្លែងហ្នឹងធម្មតាបច្ចុប្បន្នហ្នឹងពុទ្ធបរិស័ទតែងតែបំពេញបន់មានការដាក់បាតលោកមុខផ្ទះជាដើមដែលអញ្ចឹងទៅកណាជាម្ចាស់ដែលបានទទួលនៅចង្ហាន់បណ្ដាបាតឯងលោកតែងតែឲ្យពោថាអភិវិយតនៈសិលេសៈម្ចាំងបុទ្ធាបច្ចាយណោចត្តារោតហំមាវត្តន្តិអាយុវណ្ណោសុខំពលំលោកឲ្យពោថាអ្នកដែលថ្វាយបង្គំប្រារតនៈត្រៃជាប្រកដីចាស់ព្រឹទ្ធាចារ្យអ្នកដែលមានគុណវុទ្ធិអីយ៉ាងណាយ៉ាងណារមែងបានធម៌4យ៉ាងអាយុវណ្ណសុខៈពលៈអញ្ចឹងក្នុងស្ថានមនុស្សនេះការបំពេញបុណ្យដល់ច្រើនគឺប្រាថ្នាឲ្យអាយុវែងហើយស្រាប់តែអាយុក្នុងស្ថានមនុស្សយើងនឹងដល់70ជាងឆ្នាំទេប៉ុន្តែទៅតាមនរោនឹងទៅដល់អំពើបាបទៅហើយអាយុវែងម្លឹងកន្លែងហ្នឹងយ៉ាងម៉េចលោកគ្រូបាទបាទពីព្រោះតាមកពិតទៅនៅក្នុងនរោនឹងដែលអាយុវែងអញ្ចឹងទៅតាមកម្លាំងនៃបាបកម្មរបស់យើងទៀតកម្លាំងបាបកម្មរបស់យើងដែលយើងបានធ្វើមានកិរិយាសម្រាប់សត្វអញ្ចឹងទៅវាមានកម្លាំងខ្លាំងអញ្ចឹងក៏តាំងនៅនឹងគឺថាបាបកម្មរបស់យើងនឹងអញ្ចឹងប៉ុន្តែនិយាយទៅសត្វនរោនឹងគឺថាងប់កើតងប់កើតអញ្ចឹងដែរគ្រូចាន់ហូណាមិនមែនមានន័យថាអាយុនឹងរហូតទៅទេបាទប្រហែលថាអាយុវែងមែនប៉ុន្តែវែងនៅក្នុងកំណោសេចក្តីទុកគាត់ណាកំណោក្នុងសេចក្តីទុកនៅក្នុងភ្លើងរណ្ដៅយេសមែនវែងនឹងមែនវែងសុខស្រួលសុខសប្បាយដូចមនុស្សយើងប៉ុន្តែដូចជានាងមលិកាអីនឹកឃើញពើបាបធ្លាក់នរោដែរប៉ុន្តែធ្លាក់នរោហ្នឹងមិនមែន7ថ្ងៃនរោអីណាត្រឹម7ថ្ងៃមនុស្សអញ្ចឹងក៏ដូចជាឆ្វាច់ទៅមកវិញឆ្វាច់បាត់ហើយបាទចង់បញ្ជាក់ចឹងអញ្ចឹងគឺរួចចាន់ហូណាបាទបាទមិនមែនមានន័យថាឲ្យតែធ្លាក់នរោទៅលេងនៅដល់តែអស់អាយុប៉ុណ្ណឹងទេមិនមែនទេអញ្ចឹងមានន័យថានៅក្នុងនរោហ្នឹងអាយុវែងមិនប្រសើរគូណាហ៊ឺមានអីប្រសើរអាយុតិចវាប្រសើរតែនៅក្នុងសាមមនុស្សអាយុវែងប្រសើរទៅវិញព្រោះមានឱកាសអាចពេញបន់បានបាទនៅមនុស្សសលោកយើងនេះគឺជាឱកាសនៃការពេញបន់សំបីតែព្រះបរមពុរស័ក្ត
នៃយើងគ្រូចានោះឯងឃើញសម្បត្តិនាគសម្បើមគេបូជានាគក៏រាជព្រោះនាគហ្នឹងបានជួយស្ដេចស្ដេចហ្នឹងធ្វើសង្គ្រាមជាមួយមគ្គធៈនៅអង្គៈដល់ពេលនោះជិះសេះទៅមិនឲ្យពួកបច្ចាមិត្តចាប់បានទេសុខចិត្តជិះសេះចូលទៅក្នុងទន្លេដល់វាចូលទៅវានាគចិត្តល្អចេញមកឃើញវិញទៅជួយស្រោតណាយកនាំទៅពិភពនាគហើយរហូតថ្ងៃក្រោយក៏បានធ្វើសង្គ្រាមឈ្នះយ៉ាងទៅដឹងគុណនាគនឹងរៀបចំសការៈធំសម្បើមបរមម្នាក់នឹងកំសត់ដែរនៅកញីអញលំបាកនៅស្ដេចនាគមកសការៈគឺគោរពដល់ណាអញខំប្រឹងធ្វើបន់ធ្វើទៀននៅបានកើតទៅជានាគដែរហើយចាប់ក៏ដល់ទៅខំប្រឹងធ្វើបន់ធ្វើទៀនទៅកើតបានទៅនាគមែនដល់ទៅកើតពុកប្រមោសាទយើងកណ្ដុងគ្រូចនោះមែនណាទេប្រមោសាទយើងដែរដល់ទៅកើតទៅជានាគចឹងបើភ្នែកឡើងស្ដាយក្រោយអញ្ញាអញគំងងម៉ាធ្វើបន់ធ្វើអីមិនប្រាថ្នាទៅកើតឋានតាវតឹងទេវលោកណាមកកើតសត្វទេរឆានអញសម្លាប់ខ្លួនល្មមហើយងាប់ណាណែតូចចិត្តចឹងរើទៅសម្លាប់ខ្លួនមិនតាន់បាននឹងសម្លាប់ខ្លួននឹងប្រាតនាងនាគគីនោះ500នាក់ទៅមកឡំពត់ទីនិមិត្តទីដូចទៀតអសរកថាព្រះអង្គឯងចាំបាច់ទៅកើតទុកទៅកើតឋានសួយណានៅនឹងក៏ដូចឋានសួយដែរអាចមានរិទ្ធនិមិត្តនិមិត្តធ្វើដូចឋានសួយមកសบายស្រាប់ដល់ទីនិមិត្តទៅឋានសួយអះហេចុះនៅនេះសบายដែរចាំបាច់ទៅឋានសួយអីសบายភ្លេចឲ្យរឿងសក្តិទុកនឹងទៅបន្តវិញនៅមិនសบายប្រហែលផងដល់បើបន់កុសលដែលមនុស្សយើងធ្លាប់សំមកវាចឹងនោះណាអ្នកឃើញញៀនតតែលតតែលថ្ងៃណាក៏របាំថ្ងៃណាក៏រំថ្ងៃណាក៏ជ្រៀងវាគ្មានកើតទៅជាបន់ជាអីទេឥឡូវសុំលីអក្យមហេសីនឹងទៅសុំសិលនៅក្នុងព្រៃព្រោះសុំសិលនឹងវត្តដាច់ទាន់បានពុសត់អីស្រួលបួលក្នុងប្រពន្ធមកលេបលើបលេបលើបបង្ហែងចុះបល័យឡើងដាច់សិលទៀតណែកូនណាទៅមិនទាន់បានសុំសិលស្រួលបួលក្នុងនាងនាងរំចុះរំឡើងគ្រឿងអលង្ការដាច់សិលទៀតលីមកសុំសិលនៅមនុស្សលោកយើងបាត់ទៅហើយការសុំសិលនឹងតាំងចិត្តសុំឲ្យបានកើតជាមនុស្សកាលណាបានកើតជាមនុស្សហើយនឹងបានបំពេញបុណ្យកុសលនឹងរៀននឹងចង់បញ្ជាក់ថាអ្នកគុណសម្បត្តិតម្លៃមនុស្សនេះមានតម្លៃណាស់ណាគឺចាស់នោះណាបាទមានតម្លៃណាស់ទោះបីអាយុមានលក្ខយ៉ាងណាក៏ដោយណាអាយុតិចក៏ដោយប៉ុន្តែមានឱកាសបំពេញបុណ្យណាពីព្រោះនៅក្នុងនេះអីហ្នឹងគឺទទួលតែផលវិបាកទេទេវតាទទួលផលបាបក៏អត់មានទទួលកម្លាំងកម្មដែលយើងធ្វើតែបច្ចុប្បន្នណាគ្រូចាណូសត្វទទួលពីផលវិបាកទាំងអស់ជីវិបាកហ្នឹងអញ្ចឹងហើយឥឡូវយើងត្រឡប់មករឿងនេះនរុនេះវិញណាបាទតទៅទៀតណាយេចនេទ្វិបតេវេចតុបតេវេគៀតន្តិហិង្សន្តិបុគ្គលដែលសម្លាប់សត្វដែលខ្លួនឯងក្តីប្រើអ្នកដតីឲ្យសម្លាប់ក្តីសម្លាប់សត្វជើង2ក្តីសម្លាប់សត្វជើង4ក្តីគ្រាធ្វើកាលបញ្ចខន្ធទៅហើយរមែងទៅទទួលទុក្ខវេទនាក្នុងសញ្ជីវនរៈណែទៅបញ្ជាក់អញ្ចឹងគ្រូយ៉ាងនោះណាអ្នកដែលធ្លាក់ទៅក្នុងសញ្ជីវនរៈនោះព្រោះសម្លាប់សត្វព្រោះតែខុសចាកនៅក្នុងរឿងតាណាតិបាតសភាកសត្វនៅក្នុងទីនេះរាប់ទាំងមនុស្សសម្លាប់មនុស្សក៏ដោយសម្លាប់អីក៏ដោយសត្វក៏ដោយវាទៅតាមកម្លាំងនៃកម្មដែលខ្លួនបានធ្វើនោះ
ឆ្អិនក្តីឬក៏ខ្លាំងក្តីមិនខ្លាំងក្តីទៅតាមនឹងអញ្ចឹងគឺថាបន្ទាប់អំពីស្លាប់កំណើតនឹងទៅក៏កម្មនឹងឯងជាកម្មដែលត្រូវឲ្យផលទៅក្នុងជាតិទី2អញ្ចឹងក៏បានធ្លាក់ទៅក្នុងសញ្ញជីវៈនរកនោះដែលសញ្ញជីវៈនរកនោះមានសន្តាន4ជ្រុងដូចហប់យ៉ាងសន្តាន4ជ្រុងនេះហប់គ្រូចាន់នោះណាអាយតោវិថារតោសតយោជនីនេះតតឹងនឹងបណ្ដោយនោះប្រមាណជា100យោជជាងជាងទាំង4ផ្នែកមានផ្ទៃខាងក្រមនិងខាងលើនោះបាត់បាំងទៅដោយដៃទាំងអស់ខាងក្រមក៏ដៃខាងលើក៏ដៃនៅវគ្គយោចនាំងកម្រះប្រមាណជា9យោជដូចគ្នាវាសេបរៈសុគតទីលេហេលេនីពុទ្ធេប្រកបទៅដោយមានរយៈបានលក្ខណ៍នៅកំបတ်ណាកំបတ်ឯកំបတ်និងលំពេងបឋៃសត្រាវុធផ្សេងផ្សេងកាត់ចិញ្ចាំវាយដំនៅស្បែកនៃសត្វនរកទាំងពួងឲ្យលហែករាងកាយនៅសល់ឆ្អឹងទៅចាប់ប្លត់កាប់មកសត្វនរកនឹងកាប់ប្លត់កាប់ប្លត់ស្បែកតាំងពីស្បែកហ្នឹងក៏កាប់ប្លត់ទៅសល់ឆ្អឹងហ្នឹងហ៎សល់តែគ្រោងឆ្អឹងករណីដូចដែលបកគោដែលគេបកនៅសំបកឈើអាដើមឈើដែលគេបកសំបកអស់ទៅគ្រូចាននោះឯងវាមិនសល់ស្ងាញ់មែនទេអញ្ចឹងដូចគ្នាចឹងឯងរោតន្តិវិរវន្តិសត្វនរកទាំងឡាយនោះក៏ស្រីយំឡើងមានទុក្ខវេទនាជាពលិតហើយក៏ដួលស្ដោកស្ដឹងទៅស្លាប់ភ្លាមស្រាប់តែមានខ្ចូលមួយយ៉ាងនោះបក់រវិចរវិចតិចតិចត្រឡប់មកវិញរស់ឡើងវិញមានរូបដូចចាស់នឹងដូចដដែលនឹងមិនមកអញ្ចឹងទៀតដល់អំណាចអកុសលកម្មដែលខ្លួនបានធ្វើនឹងស្រាប់តែពេលហ្នឹងពេលហ្នឹងពួកនិរយៈបាននឹងឃើញចឹងហើយហាក់បីដូចជាខឹងក្រត់ព្រៀបបីដូចជាឃើញសត្វអញ្ចឹងពួកនិរយៈបានណាស្រាប់តែដោយកម្លាំងនឹងក៏ថាចាក់នៅកញ្ចក់ដៃនឹងឯងដែលថាស្រាប់តែមាននៅកញ្ចក់ដៃនឹងដូចជាលំពេងហ្នឹងអញ្ចឹងសត្វនឹងឯងក៏ចាប់ផ្ដើមកាប់ចិញ្ចាំទៀតណាខੰដៀខੰដៀងមិនដងបកស្បែកទេតែម្ដងនេះខੰដៀខੰដៀងគេថាដាច់មកកណាត់មកកណាត់មកផ្នែកមកផ្នែកខ្ទេចខ្ទីអរលីងហើយក៏បានបោះទៅខ្ទេចខ្ទីហើយក៏បោះទៅកតលិកខណ្ឌទាំងវយៈពរនីដូចជាដើមចេកចឹងដូចដើមចេកដែលគេកាត់វាកណាត់មកកណាត់អើគ្រូយ៉ាងនោះដូចដើមចេកចឹងហើយស្រាប់តែបោះទៅក៏ស្លាប់ស្លាប់ទៅស្រាប់តែមានខ្ចោលអីមួយយ៉ាងបោះរៀងតិចតិចមករស់ឡើងវិញណែវាចាប់កំណើតឡើងវិញអញ្ចឹងយមបាលនឹងពួកយានិរយៈបាលក៏កាន់យើងសត្រាវុធនឹងដេញម្ដងនេះដេញពួកសត្វនៅវុធនឹងវុធរត់រត់រត់និរយៈបាលដេញទីក្រោយដេញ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 ទាំងទាំងស្រីគឹមរត់ទាំងនេះរត់ទាំងនោះរត់ចុះរត់ឡើងហើយកំភ្លេចណាខាងលើនឹងបន្ទះដៃ9យោជខាងក្រោមបន្ទះដៃ9យោជណាហើយខាងក្នុងនោះភ្លើងដល់ខ្ដៅហើយហើយត្រូវនិរយៈបាលដេញទៀតដេញចុះដេញឡើងឡោមពាត់ទៅចាប់បាននឹងចិញ្ចាំសាច់ចិញ្ចាំអីទៀតនឹងដោយសារអីដោយសារតែជាតិមុននឹងបានពលះសម្រាប់សត្វអញ្ចឹងធ្វើការធ្វើបាណាតិបាតអញ្ចឹងក៏តាមម្ដងនេះដូចយើងនោះនេះដេញចាប់សត្វអញ្ចឹងណាដេញកាប់សម្រាប់សត្វយ៉ាងក្នុងព្រៃក្នុងអីអញ្ចឹងគ្រូចាននោះដេញអញ្ចឹងហើយនិរយៈបាក៏ដេញដូរជាងដេញមរិតអីអញ្ចឹងថាដេញចាប់អញ្ចឹងមកយកមកកាប់ចិញ្ចាំហើយក៏បានចិញ្ចាំខ្ទេចខ្ទីអស់ចឹងទៅ
ស្រាប់តែខ្ចូលអីបក់បក់មកក៏កើតឡើងវិញអញ្ចឹងទៀនរត់តែថ្ងៃទៅអញ្ចឹងធ្វើតែអញ្ចឹងមានរយៈបាក់កំតិចកំទីអញ្ចឹងរៀងរាល់តែថ្ងៃរហូតរាប់ឆ្នាំនៅក្នុងមនុស្សរហូតដល់ទៅ9លានឆ្នាំក្រំនៅអញ្ចឹង9លានឆ្នាំមនុស្សយើងអញ្ចឹងណាតាប់របៀបនឹង9លានឆ្នាំមនុស្សដែលស្មើនៅក្នុងឆ្នាំរបស់សត្វនៅក្នុងនរោចនេះដែលយើងត្រូវបានដឹងថាដែលសត្វនៅក្នុងនរោចនឹងគឺមានរហូតដល់ទៅ5,662,000 កោឆ្នាំអូសម្បើមកទៀតសម្បើមកដែលធ្លាក់នៅក្នុងសង្ជីវនរោចនឹងបកគោសម្រាប់សត្វតែម្យ៉ាងក៏មិនដែរបកគោដែលធ្វើចោរកម្មប្លន់ផ្ទះគេប្លន់សម្បែងគេប្លន់ដីគេរាជាមច្ឆាទយោស្ដេចនឹងមហាមាត្រដែលមិនតាំងនៅក្នុងយុទ្ធធរមានតែពីវរាជាបាទជាប្រធានលើកសេនាយោធាទៅធ្វើសឹកសង្គ្រាមតណ្ដើមស្រុកតណ្ដើមក្រមដោយអាណាចជាបាទបលកាវេលៈកអន្តិតែងតែគៀបសង្កត់រុករៀនសម្បែងផ្ទះគេដោយកម្លាំងរបស់ខ្លួនក្ដីរុករៀនស្រែចំការក្ដីវត្តអារាមក្ដីធ្វើឲ្យទៀនធ្វើឲ្យគេប្រឹកប្រាស់ចាក់ទីនៅក្ដីមនុស្សទាំងអស់ហ្នឹងស្លាប់ទៅក៏កើតនៅក្នុងសញ្ជីវៈនរោចហ្នឹងរមែងរងទុក្ខវេទនាដូចពរិមហ្នឹងសញ្ជីវៈមហានាមមនិរយៈតោមុតាគ្រាដែលផុតចេញអំពីសញ្ជីវៈនរោចហើយក៏ធ្លាក់ចូលទៅក្នុងរណ្ដៅដែលជាបរិវារនៃសញ្ជីវៈនរោចហ្នឹងទៀតណាស់ហើយបានស្លាប់អំពីបរិវាររណ្ដៅរបស់នរោចរួចហើយក៏បានសយត់កើតទៅជាប្រេតហើយចេញអំពីប្រេតនឹងមកក៏កើតទៅជាកំណាត់សត្វទេរឆានមនុស្សភូតាអបាយុកាអបរិពន្នត្រិយាវិរូបាទុបញ្ញាហើយការបើកើតមកជាមនុស្សណាផុតពីសត្វទេរឆានកើតជាមនុស្សមករូបកក្រិចមានរោគាពៀតច្រើនមានអាយុខ្លីរូបអាក្រក់វិការៈវបរៈចក្ខាតិតន្ត្រីនឹងមិនបរិបូរមានកម្លាំងតិចមិនមានបញ្ញាមិនមានអ្នកណាករណាមានតែសក្តីទុកលំបាកដោយអំណាចផលកម្មដ៏សេះដែលខ្លួនបានធ្វើមកដោយក្មេងម្នាក់ជាទឹមប្រហោះតាម Facebook គ្រូចាន់ហ៊ូឯងមានភ្នែកតែមួយមុខទៅហ្នឹងវាមានតែចំណងក្រុមនេះអត់មានទ្រង់ទ្រាយលក្ខណៈមានភ្នែកយ៉ាងហោចណាស់មានភ្នែកមួយខាងមួយនៅចង់កដាលចង់កដាលនេះយើងចង់កដាលចៅនឹងភ្នែកតែមួយហើយវាទៅអញ្ចឹងចម្លែកខុសគេខុសឯងផ្អើលវិញពុកលោកគេចុះតាម Facebook មើលតែមកកើតមកអាហ្នឹងហ្នឹងហើយគេថាមានឥន្ទ្រីមិនបរិបោមានអីអញ្ចឹងអាហ្នឹងគឺថាសត្វដែលចេញមកអំពីនៅសត្វដែលធ្លាក់ទៅក្នុងសញ្ជីវៈនរោចហ្នឹងមានការទទួលទរណកម្មបែបហ្នឹងណាគ្រូចាស់នោះណាហើយបន្តទៅទៀតនរោចទី2ឈ្មោះថាកាលៈសតនរោចរាប់ឆ្នាំក្នុងមនុស្សលោកបាន3-6លានឆ្នាំជាអាយុទេវតាក្នុងជាន់តាវតិនិងជាមួយថ្ងៃនៃយុគក្នុងកាលៈសតនរោចអាយុទេវតាក្នុងជាន់តាវតិនៅយុគមួយថ្ងៃក្នុងសតនរោចកាលៈសតនរោចគ្រូចាស់ហួយហើយស្ថិតក្នុងកាលៈសតនរោចមានអាយុប្រមាណ1000ឆ្នាំរាប់ឆ្នាំនៅក្នុងកាលៈសតនរោចប្រមាណឆ្នាំមនុស្សបាន
108កោឆ្នាំជាលើខែ1296កោឆ្នាំជាមួយឆ្នាំក្នុងនរោហ្នឹង1,296,000ឆ្នាំជា1000ឆ្នាំក្នុងកាលសត្វនរោប៉ុនអាយុរបស់សត្វក្នុងសត្វនរោនោះចុងចឹងមើលកាលសត្វនរោមានអាយុ1,296,000កោតឆ្នាំអូមនុស្សយើងណាមនុស្សយើងក៏ប៉ុណ្ណឹងស្មើនឹងអាយុរបស់កាលសត្វនរោ1000ឆ្នាំអូសម្បើបណាស់លោកហើយខ្លាចពុទ្ធបរិស័ទបាទចឹងហូមហើយបាទស្ដាប់ទៅវាគួរឲ្យសង្វេគតក់ស្លុតណាស់ប៉ុន្តែជាក់ស្ដែងគឺជីវិតកំពុងតែរស់នៅនឹងវាសម្រាប់សត្វទៅដើម្បីចិញ្ចឹមជីវិតស្វែងរកនៅសត្វអីចឹងទៅដូចជាតាមខ្ញុំដឹងមកដូចជាអ្នកដែលបើកនៅភោជនីយដ្ឋានអីហ្នឹងគាត់ក្រំតែរយៈពេល2ឆ្នាំគាត់រកបាន500,000 ដុល្លារលោកគ្រូបាទបាទហើយគាត់ដាក់អាប្រកងស្រស់ស្រស់អាត្រីអណ្ដើកអាពស់អាស្អីស្អីហ្នឹងដាក់នឹងកញ្ចក់ស្រស់ស្រស់ចូលទៅហ្នឹងបរិភោគគ្រា12អ្នកអី100 ដុល្លារអីក៏មានដែរហើយគាត់ច្រាមគាត់បោកអីស្រស់ស្រស់គាត់ធ្វើសត្វហ្នឹងគាត់ធ្វើហ្នឹងហើយគាត់បានលុយម្លឹងហើយអ្នកដែលមិនបានលុយច្រើនអញ្ចឹងទេប៉ុន្តែក៏រស់តាមស្រុកភូមិតំបន់អីត្រូវរោសត្វអីត្រូវរស់ក៏ដឹងដែរស្ដាប់លោកគ្រូសំដែងអញ្ចឹងឮអញ្ចឹងហើយប៉ុន្តែគាត់អាចមានកំណត់មួយថាជាតិក្រោយនឹងទៅស្អីទៅទៅទៅនៅរស់ទៅទៅប្រហែលឆ្នាំក៏ប្រហែលទៅថាតើអាកន្លែងហ្នឹងពេលទៅធ្លាក់នៅរស់ហ្នឹងមានដឹងថាខ្លួនឯងហ្នឹងពីមុនសម្រាប់សត្វអីអស់ឬក៏ភ្លេចជាតិអស់លោកគ្រូខ្លះហ្នឹងបាទអេដឹងដែរទៅចន្ទគូដឹងក្រណថាវាមិនមែនដឹងដោយព្រះអរហន្តសពញ្ញត្តិញាណអីឬដឹងដោយបញ្ញាឯទេដឹងថាយើងបានធ្វើអំពើនឹងដោយបាបអីដឹងដែរព្រោះចុតិទៅប្រិសន្ធិទៅលហាព្រោះមិនមែនដូចបាជាឧបាបតកកំណើទេវាមិនមែនដូចកំណើតមនុស្សយើងតាំងនៅក្នុងកោណាតាំងនៅក្នុងកោតាំងពីកលលៈមកវាយូរព្រោះចាសញ្ញានោះវាអាចបាត់ទៅប៉ុន្តែសត្វដែលជាឧបាបតកកំណើនឹងមិនមែនដឹងទេដឹងដែរបាទទោះបីដឹងហ្មងគឺដូចជាសត្វដែលគេយកទៅដាក់គុកយ៉ាងម៉េចមិនដឹងតែខ្លួនឯងធ្វើអំពើលួចប្លន់សម្លាប់គេទេដែលមកជាប់ឃុំឃាំងនោះប៉ុន្តែទោះបីដឹងហ្មងគឺជ្រុលហើយគេកាត់ទោសឲ្យវាជាប់ពន្ធនាគារឲ្យយើងទៅធ្វើម៉េចឲ្យថាអើខ្ញុំដឹងខ្លួនហើយខ្ញុំលែងខ្ញុំទៅអត់ទេអាហ្នឹងវាដឹងដល់10ឆ្នាំ20ឆ្នាំ30ឆ្នាំទៅតាមទោសាណទោសរបស់យើងគ្រូចាន់ហួរណាដូចគ្នាអញ្ចឹងបានឥឡូវយើងនិយាយបន្តពីសញ្ជីវៈនរោបាទខ្ញុំនិយាយតាមធម៌តាមអាពុទ្ធសាសនាបង្រៀនមកអញ្ចឹងទេហើយអ្នកខ្លះយើងសួរគេជេរទៀតអូស្អីធម្មនននឹងនិយាយមើលតែនរោនឹងឃើញហេថាឲ្យចឹងអីមែនមែនទេនិយាយតាមធម៌តាមអាមកទេបាទបច្ចៈអញ្ចឹងតោអាពុទ្ធសាសនាយើងគឺថាមានកម្ពីធម៌អានេះជាគួរធម្មហើយហើយបងប្អូនមិនជឿអានឹងស្រែកបងប្អូនចុះលោកគ្រូបាអាចារ្យណាថ្មេះតេដៀលអីក៏ថ្មេះតេដៀលអានេះយើងពោយើងនិយាយទៅតាមធម៌អាពុទ្ធសាសនាយើងក៏រៀនយើងមកថាអញ្ចឹងណាគ្រូចាន់ហួរណា
បាទបាទខ្ញុំជឿមុនគេលោកគ្រូបាទចាគ្រូយ៉ាងហូជឿចុះបាទនៅពុទ្ធសាសនាបរិញ្ញាអញ្ចឹងគ្រូយ៉ាងហូណាបាទបាទសញ្ជីវៈនិរយៈសហេតថាខានក្រងសញ្ជីវៈនរុនឹងមិនបងសញ្ជីវៈនរុឥឡូវកងក្រងនោះទេគ្រូយ៉ាងហូណាខានក្រងសញ្ជីវៈនរុនឹងដល់កាលៈសត្តនរុកាលៈសត្តនរុនោះមានសន្តាន4ជ្រុងតតឹងនឹងបណ្ដោយក100យោជផ្ទាំងជញ្ជាំងប្រហែលជញ្ជាំងណាជញ្ជាំងនិងជញ្ជាំងបាត់នឹងទាំងខាងលើនិងខាងក្រោមនឹងគាត់ថាកម្រាស់9យោជ9យោជដូចគ្នាហើយក៏មានទ្វារ4ដូចគ្នាតស្មឹងមហានិរយេនិរយៈបាឡានិរយៈកសតេចលិតៈអយបតវੰអកតតវាតាតេតវាបយលៈជីវៈកដេតោបដ្ឋាយៈខណ្ឌាខណ្ឌាំងភលាភណ្ណក្រំតេសត្វដែលតើកើតក្នុងកាលសត្តនរុនោះយមបាទាំងឡាយចងដោយដែកចងដោយចំណងដែកចងរឹតជាប់ជាមួយនឹងផែនដីដែកដ៏ក្តៅមានអណ្ដាតលឿនកំពុងឆេះសន្ធោសន្ធៅហើយក៏យកនៅបន្ទាត់ដែកដ៏ធំវាយទម្លាក់ពីខាងលើបើវាយពីខាងមុខបែកដល់ទៅខាងក្រោយបើវាយពីក្រោយបែកទៅដល់មុខបើវាយពីឆ្វេងបែកទៅស្ដាំបើវាយពីស្ដាំបែកទៅឆ្វេងអាហ្នឹងអញ្ចឹងណាហើយសក្តីទុកលំបាកវេទនាដ៏ខ្លាំងក្លាកាយនោះឯងក៏បែកជាចំណែកតូចនិងចំណែកធំភ្លើងផែនដីដែកនោះក៏ឆេះឡើងសន្ធោសន្ធៅបែកជាចំណែកតូចតូចហើយក៏ស្លាប់នៅក្នុងពេលនោះទៅណែហើយដល់ស្លាប់ទៅខ្យល់បក់វិញវិញរស់ឡើងវិញទៀតរស់ឡើងវិញនិរយៈបាខូននោះដូចមានពីរហ្នឹងវាយទៀតណែខុសពីមិញគឺយ៉ាងណាណែកាលសត្តនរុនោះវាយយ៉ាងណាវាយដូចកាហៅបន្ទះបន្ទះដែកយើងសំដៅដូចពាត់ចឹងគឺយ៉ាងណាដូចពាត់ដីធំមកផ្ងាទៅលើដីក្តៅនោះដាក់ផាំងវាយក្លងហ្នឹងបែកដល់មុខខ្ទេចបែកងាប់ហ่ะវាយចំញៀងឆ្វេងចេញស្ដាំមកបែកស្ដាំនោះខ្ទេចខ្ទីអស់បែកជាចំណែកតូចចំណែកធំទៅភ្លើងឆេះដល់សន្ធោសន្ធៅភ្លើងដែកហ្នឹងគឺថាក៏បែកជាចំណែកតូចតូចហើយក៏ស្លាប់ទៅត្រឡប់ទៅរស់ឡើងវិញភ្លាមពេលខ្លះនៃរយៈបាចាក់រឹកចងទុកហើយក៏យកពុថៅយកពុថៅណាចុះបើថៅដូចជាចាំងបំណាក់ឈើអញ្ចឹងចាំងចាំងឈើដែរថាអេកច្ចេនិរយៈគេសត្វតានេះសត្វនរុខ្លះហ្នឹងយំនិរយៈបាហ្នឹងគាត់ថាចាំងចាំងតាំងពីចកេះចាំងអីផ្លាច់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 យំចាំងនោះយំចាំងឈើអញ្ចឹងយកបើថៅចាំងយំចាំងចាំងចាំងនោះខ្ទេចខ្ទីបែកជាចំណែកតូចចំណែកធំអញ្ចឹងទៅដោយចំណាំងវាទៅជាចំណាំងអស់និរយៈបាហ្នឹងក៏បានចាក់ជើងនឹងឯងឡើងនឹងបោះរំបំបែកទៅបែកបែកក្បាលបែកក្បងអស់ហ្នឹងធ្វើអញ្ចឹងធ្វើទរណកម្មបែបហ្នឹងហើយក៏ស្រែកជំអាយើអាយ៉ៃពេញក្នុងរដូវនរុហ្នឹងទៅហើយក៏នៅសល់ជីចំណែកតូចចំណែកធំទូទូក៏បោះទៅក៏មកផ្លែតហ្នឹងក៏ត្រឡប់មានអត្តភាពឡើងវិញដល់ប៉ុណ្ណឹងកាលសត្តនរុនោះវាធ្ងន់ជាងសញ្ជីវៈនរុទៅទៀតធ្ងន់នេះធ្ងន់ជាងល្មមអាយុនោះក៏វែងជាងទៅទៀតណា
ធាវឹងសុកន្លែងនោះកន្លែងនោះកន្លែងនោះនារយៈបាស្ទុះទៅដូចជាផែនដីដែកកម្រិតងាប់ញ័រនារយៈបាទៅនោះក៏បានចាប់ចាប់សង្កត់នោះកណ្ហន្តុកណ្ហន្តុនោះចាប់ទួឲ្យបានចាប់ទួបុកវាបានពួកពូនោះរត់ស្ទុះទៅនារយៈបាស្រីចាប់ឲ្យបានចាប់មកបានចាប់មកបានអតិវយៈភីតាសត្វនរកតឡាយនោះក៏ភ័យតក់ស្លុតនាំគ្នាស្រែករត់ដល់លើផែនដីដៃដ៏ក្តៅមានភ្លឺដូចឯងកំពុងឆេះសន្ធោសន្ធៅជន់ចុះកលៃណាក្តៅជប់ជើងកលៃនឹងជន់ចុះទីណាជប់ក្តៅឡើងមិនមែនដូចក្តៅយើងដើរក្នុងទឹកក្តៅអវិកក៏ហោក៏ហើយស្រែកយំភ្លឺនោះឆេះបានឆេះដើមដៃឆេះដើមជើងសក្តីទុកលំបាកវេទនាដែលកំពុងតែរត់ទៅនឹងក៏ដួលងាប់ទៅដួលងាប់ទៅមកស្ទុះមកក៏រស់ឡើងវិញមនុស្សតัวទៅដល់អស់អាយុណាក្នុងនឹងអនេកសតសហសានិអយថលកានិគណៈនោះផែនក្តារដៃដ៏ធំមានភ្លើងរន្ទូណាភ្លើងនឹងឯងរន្ទូចន់ជើងមើលសែនកើតឡើងអំពីផែនដែកមានសម្ដែងខ្លាំងព្រៀបបីដូចជាផ្កលាន់ណែមានផ្ទាំងដែកម្យ៉ាងនោះក៏ចូលមកចងរុំក្រយកាយរបស់សត្វនរកទៅលក់ឲ្យញាំហើយយកសុបែកសាច់ឈាមនឹងឯងរឹតទៅរហូតដាច់ជាចំណែកតូចចំណែកធំហ្នឹងដាច់ជាចំណែកតូចចំណែកធំអញ្ចឹងបានថាយើងស្ដាប់មើលទៅយីនរកទី2ហ្នឹងក៏ខ្លាំងខ្លាណាខ្លាំងខ្លាជាងនរកទី1សញ្ជីវៈនរកមិនដល់កាលសត្តនរកទេកាលសត្តនរកអាយុពេងហើយលំបាកវេទនានោះខ្លាំងមែនទែនទៀតធូបមាមុខាទេហិអន្តោពវិសត្វាខ្ជុំភ្លើងនឹងឯងគោហោចូលទៅតាមចំោះតាមមាត់តាមទ្វារតោទ្វារលូមទ្វារអីនោះចឹងមកសក្តីទុកលំបាកវេទនានោះខ្លាំងខ្លានោះគាត់ថាឆេះឆេះឆេះទៅឆេះឆេះចិត្តទៅក៏ដួលងាប់ទៅអញ្ចឹងធនវេទនាយ៉ាងនេះរហូតដល់ទៅ1000ឆ្នាំក្នុងកាលសត្វតនរៈនោះអញ្ចឹងបាទលោកប្រជាតាសត្វទេសត្វតសហសាតិកង្តិកោតដល់ប្រមាណហ្នឹងមួយថ្ងៃក្នុងសត្វតនរៈនោះស្មើនឹង3កោត60សែនឆ្នាំមនុស្សអីមួយថ្ងៃណាមួយថ្ងៃនរៈនឹងរបស់កាលសត្វតនរៈនឹងស្មើនឹង3កោត60សែនឆ្នាំមនុស្សយើងទើបបានមួយយប់មួយថ្ងៃក្នុងនរៈនឹងអូយលោកអាយហូតំងំបានអស់អាយុនរៈនឹងមកទៅ1000ឆ្នាំហើយនោះអញ្ចឹង360គុណ1000នោះឃើញម៉ានណាអូយលោកអាយលោកវេទនាវេទនាគួរឲ្យខ្លាចគួរឲ្យខ្លាចលោកតាលោកយាយណែបានស្ដាប់ផងដែររឿងក្នុងនរៈនឹងនោះខ្ញុំសូវមានអ្នកនិយាយទេព្រោះខាងនិយាយថាភូតគេអញ្ចឹងសុកចិត្តគ្រូហំគ្រូហ៊ូគ្រូអីគ្រូធម្មនន្ទនឹងថាទៅគេថាភូតក៏ភូតទៅហ្នឹងនិយាយទៅណាគ្រូចាន់ហួរណាបាទបាទនេះដល់ម៉ោង12ហ្នឹងសល់5នាទីទៀតតន់ចប់កាលសត្តនរៈផងកាលសត្តនរយៈតោមិច្ចត្វាគ្រីរួចផុតចាកកាលសត្តនរៈហើយកម្មនៅមិនទាន់អស់ក៏ធ្លាក់ទៅក្នុងឧសុទ្ធនរៈទៀតនិងយមមលោកិកនរៈដែលមានយមមលោកិកនរៈទៀតដែលជាបរិវារនៃកាលសត្តនរៈនោះ
ហើយក៏ផុតកម្មមិនតន់អស់ក៏ធ្លាក់ទៅក្នុងសញ្ជីវនរៈវិញណែអញ្ចឹងគ្រូចាំនោះឯងមើលហើយធ្លាក់ក្នុងសញ្ជីវរៈហើយក៏ធ្លាក់ទៅក្នុងមរវៈរបស់សញ្ជីពៈនរៈនឹងគប់គ្រុឌដណ្ដៅទៅចេញពីនឹងមកពេលទៅលោកជាតោក៏កើតទៅក្នុងកំណាចជាប្រែតផុតពីប្រែតបើក៏កើតសត្វទេរឆានមនុស្សសភូតាអបាយុកាអបរិពុនត្រិយាផុតចេញពីសត្វទេរឆានមកក៏បានមកកើតជាមនុស្សប៉ុន្តែមនុស្សនោះអាយុខ្លីមនុស្សក៏ក្រិចគ្មានទ្រព្យសម្បត្តិមានសក្តិលំបាកមានខ្លួនពិកលពិការនឹងផ្សេងផ្សេងរោគគៀបៀតក៏ច្រើនដល់ទៅទីសំណាក់ស្នាក់អាស្រ័យនោះក៏គ្មានព្រោះអាស្រ័យបាបកម្មនោះម៉េចគឺចង់ឲ្យលោកគ្រូបញ្ជាក់បន្តិចឲ្យចំក្រោយចិត្តអស់ហ្នឹងគឺដោយរបៀបថានៅឋានមនុស្សហ្នឹងណាយើងឈឺយើងកោចខ្យល់ដំបងឈឺហ៎ពិបាកប្រងឈឺហ៎យើងចាក់ថ្នាំដំបងហ្នឹងអូពិបាកណាស់ឬក៏យើងចាក់សាក់អីហ្នឹងវាដំបងហ្នឹងវាឈឺពិបាកណាស់ប៉ុន្តែយើងកោចយូរយូរទៅវាសរមសរមទៅតែក្រោយក៏អត់ដឹងឈឺអីទេចាក់ថ្នាំក៏អត់ខ្លាចដែរតើនៅក្នុងសភាពនរោណាបើយើងធ្លាក់ទៅដំបងថ្ងៃទី1ដែលយើងទៅឆែនហ្នឹងតើដល់ថ្ងៃទី2ទី3ច្រើនលៀនឆ្នាំទៅវាសរមទៅវាលែងក្តៅលែងឈឺឬក៏វាឈឺរហូតយ៉ាងម៉េចក្រែងឈឺរហូតមានសួមអីពូវៃវៃងប់ងប់ទៅកើតមកសាច់ទៅទៀតវៃទៀតអត់មានរឿងថាអេសួមអីទេឈឺរហូតអត់មានស្ពឹកអីទេរងាយឈឺរហូតមកទុក្ខវេទនាហ្នឹងអញ្ចឹងបានលោកសួរថាកੰងលាមិអកុសលង្កតវាតិជេបុច្ឆយមានពួកមានពាក្យសួរថាតើបុគ្គលធ្វើអកុសលកម្មអីបានជាទៅកើតទៅក្នុងកាលសត្វតនរុហ្នឹងអញ្ចឹងបានលោកបញ្ជាក់ថាបកគោនឹងចាប់គេចងចាប់សត្វចងចាប់សត្វអីនឹងចងរិតអីគ្រូចាំនោះចាប់គេចងកាត់ចំណុះកាត់ដីកាត់អីអីគេកាត់អវយវៈនឹងដែលអំណាចនៃការធ្វើអំពើនឹងក៏បានធ្លាក់ទៅក្នុងកាលៈសតនរុនឹងប៉ណ្ណឹងចោះប៉ណ្ណឹងចោះនៅជ្រន់ទៀតរឿងមិនទាន់ចប់ទេស្អែកខាងស្អែកអីស្ដាប់បន្តទៅទៀតទៅណាហើយហ្នឹងហើយចឹងគ្រូហេតុណោះជើងវាចប់កម្មវិធីចប់ព្រោះចប់ថ្ងៃហ្នឹងហើយតែក្រុមមានបាសកាតៃសមាលីហ្នឹងមិនទាន់បានអានទេផងនេះអូឥឡូវហ្នឹងបាសកាតៃសមាលីហ្នឹងមានកិត្តិយសសម្ដេចព្រះសង្ឃនាយកឡាយពហោះឡើងមហាបាសកាហើយបាទជាមួយនឹងខាងសកលចល័យជូនដឹកនាំបាទ